ជាបឋមខ្ញុំបក្រណាសូមនមស្ការថ្វាយបង្គំចំពោះគុណរតនត្រ័យទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជាថ្លាកត់ក្រែងនៅក្រៃលែងបន្តបន្ទាប់អំពីនេះទៅខ្ញុំបក្រណានឹងធ្វើការអាននៅព្រះត្រៃបិដកបន្តទៅទៀតត្រង់រឿងសញ្ញតសូត្រទី2សូមបក្រណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយចូលត្រង់ត្រាប់ស្ដាប់ដូចតទៅខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភាទ្រង់គង់ក្នុងនគរធិរាមជិតក្រុងកបិលភស្និដែនរបស់ពួកសកៈគ្រានោះព្រះមានព្រះភាទ្រង់ស្បង់ប្រដាប់បាតនិងជីវរក្នុងពពន្ធហសម័យហើយស្ដេចចូលទៅបិណ្ឌបាតក្នុងក្រុងកបិលភស្លុះប្រងចូលទៅបិណ្ឌបាតក្នុងក្រុងកបិលភស្ហើយត្រឡប់មកពីបិណ្ឌបាតវិញក្នុងវេលាក្រោយភ័ណ្ឌក៏ចូលទៅកាន់វិហាររបស់សកៈឈ្មោះកាលខេមកៈដើម្បីសម្រាកព្រះអង្គក្នុងវេលាថ្ងៃសម័យនោះឯងក្នុងវិហាររបស់កាលខេមកៈសកៈមានគេក្រាលសេនាសេនៈទុកច្រើនលំដាប់នោះព្រះមានបុណ្យទ្រង់ទតឃើញសេនាសេនៈច្រើនគេរៀបចំទុកក្នុងវិហាររបស់កាលខេមកៈសកៈលុះព្រះអង្គទតឃើញហើយក៏មានបរិជាហរតីត្រេះរិះដូច្នេះថាសេនាសេនៈច្រើនគេរៀបចំទុកក្នុងវិហាររបស់កាលខេមកៈសកៈទំនងជាមានពួកភិក្ខុច្រើននៅក្នុងទីនេះទេដឹងសម័យនោះឯងព្រះអនន្តមានអាយុកំពុងចាត់ចែងដេជីវរក្នុងវិហាររបស់ខដាយសកៈជាមួយនឹងពួកភិក្ខុច្រើនរូបគ្រានោះព្រះមានព្រះភាទ្រង់ចេញអំពីផលសមាបត្តិក្នុងសយនៈសម័យហើយស្ដេចចូលទៅកាន់វិហាររបស់ខដាយសកៈលុះចូលទៅដល់ហើយក៏គង់លើអាសនៈដែលគេរៀបចំទុកលុះព្រះអង្គគង់សុបហើយក៏ត្រាស់សួរព្រះអនន្តមានអាយុថាមនាលអនន្តសេនាសេនៈច្រើនដែលគេបានរៀបចំទុកក្នុងវិហាររបស់កាលខេមកសកៈហើយមានទាំងពួកភិក្ខុនៅក្នុងទីនោះអ្វីច្រើនម្ល៉េះព្រះអនន្តក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនសេនាសេនៈច្រើនដែលគេរៀបចំទុកក្នុងវិហាររបស់កាលខេមកសកៈហើយមានពួកភិក្ខុច្រើននៅក្នុងទីនោះបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះពេលនេះជាពេលធ្វើជីវរប្រព្រឹត្តដល់យើងខ្ញុំទាំងឡាយពាក្យជាឋានៈនិងពាក្យមិនមែនជាឋានៈមនាលអនន្តភិក្ខុដែលត្រេកអរនឹងពួកចូលចិត្តនឹងពួកប្រកបរឿយរឿយក្នុងសេចក្តីត្រេកអរនឹងពួកត្រេកអរនឹងគ្នាគ្នាចូលចិត្តនឹងគ្នាគ្នារីករាយនឹងគ្នាគ្នាមិនល្អទេមនាលអនន្តភិក្ខុដែលត្រេកអរនឹងពួកចូលចិត្តនឹងពួកប្រកបរឿយរឿយក្នុងសេចក្តីត្រេកអរនឹងពួកត្រេកអរនឹងគ្នាគ្នាចូលចិត្តនឹងគ្នាគ្នារីករាយនឹងគ្នាគ្នានោះហើយបានមិនបាច់ប្រាថ្នាបានមិនលំបាកបានដោយស្រួលនៅនេខមៈសុខវិវេកសុខឧបសមៈសុខសាមពោធិសុខពាក្យដូច្នេះនេះមិនសមហេតុឡើយមនាលអនន្តបើភិក្ខុណាចេញជាពួកហើយទៅនៅតែម្នាក់ឯងភិក្ខុនោះនឹងបានមិនបាច់ប្រាថ្នាបានមិនលំបាកបានដោយស្រួលនៅនេខមៈសុខវិវេកសុខឧបសមៈសុខសាមពោធិសុខជាប្រកបដូច្នេះនេះស្ទើបសមហេតុមនាលអនន្តភិក្ខុនោះត្រេកអរនឹងពួកចូលចិត្តនឹងពួកប្រកបរឿយរឿយក្នុងសេចក្តីត្រេកអរនឹងពួកត្រេកអរនឹងគ្នាគ្នាចូលចិត្តនឹងគ្នាគ្នារីករាយនឹងគ្នាគ្នាអាចនឹងចូលកាន់ចេតោវិមុតដែលផុតស្រឡះជាកិលេសជាទីរីករាយឬនឹងចូលកាន់ចេតោវិមុតដែលមិនទាន់រួចផុតស្រឡះជាពួកកិលេសជាវិមុតមិនកម្រើកដោយកិលេសបានពាក្យដូច្នេះនេះមិនសមហេតុឡើយមនាលអនន្តលុះតែភិក្ខុណាចេញជាពួកហើយទៅសំងំនៅតែម្នាក់ឯងភិក្ខុនោះនឹងចូលកាន់ចេតោវិមុតដែលផុតចាកពួកកិលេសជាទីរីករាយឬនឹងចូលកាន់ចេតោវិមុត ដែលមិនទាន់ផុតចាកពួកកិលេសជាវិមុតមិនកម្រើកដោយកិលេសជាប្រាកដពាក្យដូច្នេះនេះទើបសមហេតុមនាលអនន្តថាគតពិចារណារកមិនឃើញនៅរូបសូម្បីតែមួយដែលបុគ្គលត្រេកអរត្រេកត្រអាលយ៉ាងម្លាហើយមិនកើតសេចក្តីសោកសឹកសួលលំបាកកាយលំបាកចិត្តនិងសេចក្តីតានតឹងព្រោះមិនមានការប្រែប្រួលទៅជាប្រការដទៃនោះសោះឡើយការសម្រេចនៅសញ្ញតផលសមាបត្តិមនាលអនន្តវិហារធម៌ការនៅក្នុងទីស្ងាត់តថាគតបានត្រាស់ដឹងហើយគឺបានសម្រេចនៅសញ្ញតផលសមាបត្តិក្នុងសន្តានព្រោះមិនធ្វើទុកក្នុងចិត្តនៅសង្កតនិមិត្តទាំងអស់មានរូបជាដើមមនាលអនន្តបើពួកភិក្ខុក្តីពួកភិក្ខុនីក្តីពួកឧបាសកក្តីពួកឧបាសិកាក្តីពួកបរិជាក្តីពួករាជមហាអាមាត្យក្តីពួកដេរថីក្តីពួកសាវកនៃដេរថីក្តីជាអ្នកចូលមករកតថាគតជាភគវន្តដែលកំពុងនៅដោយវិហារធម៌នេះមនាលអនន្តតថាគតស្ថិតនៅក្នុងកណ្ដាលបរិស័ទនោះក៏ចិត្តឈោមទៅរកវិវេកបែរទៅរកវិវេកទូទុនទៅរកវិវេកស្ងាត់ចាកពួកគណៈត្រេកអរនិងនេខមៈប្រាសចាកធម៌ដែលជាទីតាំងនៃអាសវៈជាអ្នកធ្វើនៅពាក្យដែលប្រកបដោយការដាស់តឿនឲ្យវាចាកធម៌ជាទីតាំងនៃអាសវៈសពគ្រប់ដោយពិតមនាលអនន្តហេតុនោះភិក្ខុនៅក្នុងសាសនានេះបើមានសេចក្តីប្រាថ្នាថាអាត្មាអញក៏បីសម្រេចនៅសញ្ញតផលសមាបត្តិខាងក្នុងគឺបញ្ចខណ្ឌរបស់ខ្លួនមនាលអនន្តភិក្ខុនោះត្រូវតាំងចិត្តត្រូវញ៉ាំងចិត្តឲ្យរីករាយត្រូវធ្វើចិត្តឲ្យស្ងប់ស្ងាត់ត្រូវធ្វើចិត្តឲ្យជ្រះថ្លាខាងក្នុងតែមួយយ៉ាងមនាលអនន្តចុះភិក្ខុតាំងចិត្តធ្វើចិត្តឲ្យរីករាយធ្វើចិត្តឲ្យស្ងប់ស្ងាត់ធ្វើចិត្តឲ្យជ្រះថ្លាខាងក្នុងគឺបញ្ចខណ្ឌរបស់ខ្លួនតើដូចម្ដេចមនាលអនន្តភិក្ខុក្នុងសាសនានេះស្ងាត់ចាកកាមទាំងឡាយស្ងាត់ចាកអកុសលធម៌ទាំងឡាយចូលកាន់បឋមឈានប្រកបដោយវិតកវិចារៈមានបៃតិនិងសុខៈដែលកើតអំពីវិវេកចូលកាន់ទុរិយឈានចូលកាន់តតិយឈានចូលកាន់ចតុត្តឈានមនាលអនន្តភិក្ខុតាំងចិត្តធ្វើចិត្តឲ្យជ្រះថ្លាធ្វើចិត្តឲ្យស្ងប់ស្ងាត់ធ្វើចិត្តឲ្យរីករាយខាងក្នុងយ៉ាងនេះឯងភិក្ខុនោះឈ្មោះថាធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្នុងតែកាលបើភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្នុងហើយចិត្តមិនស្ទុះទៅមិនជ្រះថ្លាមិនតាំងនៅសុខមិនចុះចិត្តសុខក្នុងសញ្ញតផលសមាបត្តិខាងក្នុងទេមនាលអនន្តកាលបើមានហេតុយ៉ាងនេះភិក្ខុគង់ដឹងច្បាស់យ៉ាងនេះថាកាលអាត្មាអញធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្នុងចិត្តមិនស្ទុះទៅមិនជ្រះថ្លាមិនតាំងនៅសុខមិនចុះចិត្តសុខក្នុងសញ្ញតផលសមាបត្តិខាងក្នុងទេភិក្ខុនោះដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នេះបើភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្រៅការដឹងច្បាស់ក្នុងហេតុនោះបើភិក្ខុនោះមិនធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្រៅគឺបញ្ញខណ្ឌអ្នកដទៃបើភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្នុងនិងខាងក្រៅបើភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសេចក្តីមិនញាប់ញ័រគឺអរូបសមាបត្តិកាលភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសេចក្តីមិនញាប់ញ័រចិត្តមិនស្ទុះទៅមិនជ្រះថ្លាមិនតាំងនៅសុខមិនចុះចិត្តសុខក្នុងសេចក្តីមិនញាប់ញ័រមនាលអនន្តកាលបើមានហេតុយ៉ាងនេះភិក្ខុគង់ដឹងច្បាស់យ៉ាងនេះថាកាលអាត្មាអញធ្វើទុកក្នុងចិត្តនៅសេចក្តីមិនញាប់ញ័រហើយចិត្តក៏មិនស្ទុះទៅមិនជ្រះថ្លាមិនតាំងនៅសុខមិនចុះចិត្តសុខក្នុងសេចក្តីមិនញាប់ញ័រភិក្ខុនោះជាអ្នកដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នេះ។ មនាលអានន្ទភិក្ខុនោះត្រូវតាំងចិត្តធ្វើចិត្តឲ្យជ្រះថ្លាធ្វើចិត្តឲ្យស្ងប់ស្ងាត់ធ្វើចិត្តឲ្យរីករាយខាងក្នុងក្នុងសមាធិនិមិត្តពីមុននោះវិញភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្នុងកាលភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្នុងហើយចិត្តក៏ស្ទុះទៅជ្រះថ្លាតាំងនៅសុបចុះចិត្តសុបក្នុងសញ្ញតផលសមាបត្តិខាងក្នុងមនាលអានន្ទកាលបើចិត្តនោះស្ងប់ស្ងាត់យ៉ាងនេះភិក្ខុនោះក៏ដឹងច្បាស់យ៉ាងនេះថាកាលអាត្មាអញធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្នុងហើយមនាលអានន្ទកាលបើចិត្តនោះស្ងប់ស្ងាត់យ៉ាងនេះភិក្ខុក៏ដឹងច្បាស់យ៉ាងនេះថាកាលអាត្មាអញធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្នុងហើយចិត្តក៏ស្ទុះទៅជ្រះថ្លាតាំងនៅសុខចុះចិត្តសុខក្នុងសញ្ញតផលសមាបត្តិខាងក្នុងភិក្ខុនោះជាអ្នកដឹងច្បាស់នៅហេតុនោះដោយប្រការដូច្នេះបើភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្រៅបើភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសញ្ញតផលសមាបត្តិខាងក្នុងនិងខាងក្រៅបើភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសេចក្តីមិនញាប់ញ័រកាលភិក្ខុនោះធ្វើទុកក្នុងចិត្តនៅសេចក្តីមិនញាប់ញ័រហើយចិត្តក៏ស្ទុះទៅជាថ្លាតាំងនៅសុខចុះចិត្តសុខក្នុងសេចក្តីមិនញាប់ញ័រមនាលអានន្ទកាលបើមានហេតុយ៉ាងនេះភិក្ខុគង់ដឹងច្បាស់យ៉ាងនេះថាកាលអាត្មាអញធ្វើទុកក្នុងចិត្តនៅសេចក្តីមិនញាប់ញ័រហើយចិត្តក៏ស្ទុះទៅជ្រះថ្លាតាំងនៅសុខចុះចិត្តសុខក្នុងសេចក្តីមិនញាប់ញ័រភិក្ខុនោះជាអ្នកដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នេះមនាលអានន្ទកាលបើភិក្ខុនោះនៅដោយវិហារធម៌គឺសមថវិបស្សនានេះចិត្តក៏បង្អោនទៅដើម្បីចង្ក្រមភិក្ខុនោះចង្ក្រមដោយគិតដូច្នេះថាអកុសលធម៌ទាំងឡាយដ៏លិមួកគឺអភិជានិងទូមនោនឹងមិនជាប់តាមអាត្មាអញដែលកំពុងចង្ក្រមយ៉ាងនេះភិក្ខុនោះជាអ្នកដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នេះមនាលអានន្ទកាលបើភិក្ខុនោះកំពុងនៅដោយវិហារធម៌គឺសមថវិបស្សនានេះចិត្តក៏បង្អោនទៅដើម្បីកិរិយាឈរភិក្ខុនោះឈរដោយគិតថាអកុសលធម៌ទាំងឡាយដ៏លិមួកគឺអភិជានិងទូមនោនឹងមិនជាប់តាមអាត្មាអញដែលកំពុងឈរយ៉ាងនេះភិក្ខុនោះជាអ្នកដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នេះមនាលអានន្ទកាលបើភិក្ខុនោះកំពុងនៅដោយវិហារធម៌គឺសមថវិបស្សនាគឺសមថវិបស្សនានេះចិត្តក៏បង្អោនទៅដើម្បីអង្គុយភិក្ខុនោះក៏អង្គុយដោយគិតថាអកុសលធម៌ទាំងឡាយដ៏លិមួកគឺអភិជានិងទូមនោនឹងមិនជាប់តាមអាត្មាអញដែលកំពុងអង្គុយនៅយ៉ាងនេះភិក្ខុនោះជាអ្នកដឹងក្នុងហេតុនោះដោយប្រការដូច្នេះមនាលអានន្ទកាលបើភិក្ខុនោះនៅដោយវិហារធម៌គឺសមថវិបស្សនានេះចិត្តក៏បង្អោនទៅដើម្បីដេកភិក្ខុនោះក៏ដេកដោយគិតថាកុសលធម៌ទាំងឡាយដ៏លិមួកគឺអភិជានិងទូមនោនឹងមិនជាប់តាមអាត្មាអញដែលកំពុងដេកយ៉ាងនេះភិក្ខុនោះជាអ្នកដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នេះមនាលអានន្ទកាលបើភិក្ខុនោះកំពុងនៅដោយវិហារធម៌គឺសមថវិបស្សនានេះចិត្តក៏បង្អោនទៅដើម្បីនិយាយភិក្ខុនោះគិតថាកថាណាថោកទាបជារបស់អ្នកស្រុកជារបស់បុថុជនមិនប្រសើរមិនប្រកបដោយប្រយោជន៍មិនប្រព្រឹត្តទៅដើម្បីនឿយណាយមិនប្រព្រឹត្តទៅដើម្បីប្រាចារិយគៈមិនប្រព្រឹត្តទៅដើម្បីរំលត់ទុក្ខមិនប្រព្រឹត្តទៅដើម្បីស្ងប់រងាប់មិនប្រព្រឹត្តទៅដើម្បីដឹងច្បាស់មិនប្រព្រឹត្តទៅដើម្បីត្រាស់ដឹងមិនប្រព្រឹត្តទៅដើម្បីព្រះនិព្វាន គឺរាជកថានិយាយអំពីព្រះរាជាចោរកថានិយាយអំពីចោរមហាមត្តកថានិយាយអំពីអាមាត្យធំ។ សេនាកថានិយាយអំពីសេនាភយកថានិយាយអំពីភ័យយុទ្ធកថានិយាយអំពីចម្បាំងអនកថានិយាយអំពីបាយបានកថានិយាយអំពីទឹកបានកថានិយាយអំពីទឹកវដ្ឋកថានិយាយអំពីសម្ពត់សយនកថានិយាយអំពីដំណេកមាលាកថានិយាយអំពីកម្រងផ្កាគន្ធកថានិយាយអំពីគ្រឿងក្រអូបញាតិកថានិយាយអំពីញាតិយានកថានិយាយអំពីយានជំនិះគាមកថានិយាយអំពីស្រុកនិកមកថានិយាយអំពីនិគមអ្នកករកថានិយាយអំពីក្រុងជាអ្នកបតិកថានិយាយអំពីជនបទអដ្ឋិកថានិយាយអំពីស្ត្រីសូរកថានិយាយអំពីមនុស្សឃ្លាវខ្លាវិសេខាកថានិយាយអំពីកំប៉ោយកំបឋានកថានិយាយអំពីកន្លែងដាក់ក្អមទឹកឬកន្លែងកំណប់ពពពេតកថានិយាយអំពីមនុស្សដែលស្លាប់ហើយនាណដ្ឋកថានិយាយអំពីមនុស្សផ្សេងផ្សេងការដឹងច្បាស់ក្នុងហេតុនោះលោកខាយិកានិយាយអំពីព្រំកសាងលោកសមុទ្រខាយិកានិយាយអំពីព្រំកសាងសមុទ្រនិយាយអំពីភពតូចនិងភពធំដូច្នោះខ្លះដូច្នេះខ្លះអាត្មាអញមិននិយាយនៅកថាមានសភាពយ៉ាងនោះឡើយភិក្ខុនោះជាអ្នកដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នេះមនាលអានន្ទកថាណាភូរផង់ជាទីសបាយដល់ការពិចារណាតាមដំណើរចិត្តប្រព្រឹត្តទៅដើម្បីនឿយណាយដោយចំណែកមួយដើម្បីប្រាសចារាគៈដើម្បីរំលត់ទុក្ខដើម្បីស្ងប់រងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងដើម្បីព្រះនិព្វានគឺអបិច្ឆកថានិយាយពីសេចក្តីប្រាថ្នាតិចសន្តតិកថានិយាយអំពីសេចក្តីសន្តោសវិវេកកថានិយាយអំពីសេចក្តីស្ងប់ស្ងាត់អសង្សកកថានិយាយអំពីការមិនជាប់ជំពាក់វិរិយារម្ភកថានិយាយអំពីការប្រារព្ធព្យាយាមសីលកថានិយាយអំពីសិលសមាធិកថានិយាយអំពីសមាធិបញ្ញាកថានិយាយអំពីប្រាជ្ញាវិមុតតិកថានិយាយអំពីការរួចចាកកិលេសវិមុតតិញ្ញាណទស្សនកថានិយាយអំពីការឃើញដោយបញ្ញាចំពោះកិរិយារួចចាកកិលេសអាត្មាអញនឹងនិយាយតែកថាមានសភាពយ៉ាងនោះឯងភិក្ខុនោះជាអ្នកដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នេះមនាលអានន្ទកាលបើភិក្ខុនោះកំពុងនៅដោយវិហារធម៌គឺសមថវិបស្សនានេះចិត្តក៏បង្អោនទៅដើម្បីវិតកៈសេចក្តីត្រេះរិះភិក្ខុនោះគិតថាវិតកៈទាំងឡាយណាដែលថោកទាបជារបស់អ្នកស្រុកជារបស់ពុទ្ធជនមិនប្រសើរមិនប្រកបដោយប្រយោជន៍មិនប្រព្រឹត្តទៅដើម្បីនឿយណាយមិនប្រព្រឹត្តទៅដើម្បីប្រាសចារាគៈមិនប្រព្រឹត្តទៅដើម្បីសេចក្តីរំលត់ទុក្ខមិនប្រព្រឹត្តទៅដើម្បីស្ងប់រងាប់មិនប្រព្រឹត្តទៅដើម្បីដឹងមិនប្រព្រឹត្តទៅដើម្បីត្រាស់ដឹងមិនប្រព្រឹត្តទៅដើម្បីព្រះនិព្វានគឺកាមវេតកៈព្យាបាទវេតកៈវិហិង្សាវេតកៈអាត្មាអញនឹងមិនត្រេះរិះដោយវេតកៈមានសភាពយ៉ាងនោះឡើយភិក្ខុនោះជាអ្នកដឹងក្នុងហេតុនោះដោយប្រការដូច្នេះមនាលអានន្ទវេតកៈទាំងឡាយណាដ៏ប្រសើរជានិយានកៈដឹកនាំសត្វតែងដឹកនាំបុគ្គលអ្នកធ្វើតាមពុទ្ធវចនៈនោះឲ្យអស់ទៅនៃទុក្ខដោយប្រពៃបានមនាលអានន្ទវេតកៈទាំងឡាយណាដ៏ប្រសើរជានិយានកៈដឹកនាំសត្វតែងដឹកនាំបុគ្គលអ្នកធ្វើតាមពុទ្ធវចនៈនោះឲ្យអស់ទៅនៃទុក្ខដោយប្រពៃបានគឺនៃខមវេតកៈអព្យាបាទវេតកៈអវិហិង្សាវេតកៈភិក្ខុគិតថាអាត្មាអញនឹងត្រេះរិះនៅវេតកៈទាំងឡាយមានសភាពយ៉ាងនោះឯងភិក្ខុនោះណាដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នោះកាមគុណទាំង5 មនាលអានន្ទកាមគុណនេះមាន5ប្រការ។ កាមគុណ5ប្រការគឺអ្វីខ្លះរូបទាំងឡាយដែលបុគ្គលដឹងដោយភ្នែកជាទីប្រាថ្នាជាទីត្រេកអរជាទីគប់ចិត្តមានសភាពគួរស្រឡាញ់ប្រកបដោយកាមគួរឲ្យកើតតម្រេកមួយសំឡេងទាំងឡាយដែលបុគ្គលដឹងដោយត្រចៀកមួយក្លិនទាំងឡាយដែលបុគ្គលដឹងដោយច្រមុះមួយរសទាំងឡាយដែលបុគ្គលដឹងដោយអណ្ដាតមួយផោធព្ពៈទាំងឡាយដែលបុគ្គលដឹងដោយកាយជាទីប្រាថ្នាផោធព្ពៈទាំងឡាយដែលបុគ្គលដឹងដោយកាយជាទីប្រាថ្នាជាទីត្រេកអរជាទីគប់ចិត្តមានសភាពគួរស្រឡាញ់ប្រកបដោយកាមគួរឲ្យកើតតម្រេកមួយមនាលអានន្ទកាមគុណទាំង5ប្រការនេះឯងភិក្ខុត្រូវពិចារណាដោយចិត្តរបស់ខ្លួនឲ្យរឿយៗថាបណ្ដាកាមគុណទាំង5នេះសេចក្តីជ្រួលច្រាលចិត្តនៃអាត្មាអញកើតឡើងក្នុងហេតុជាទីកើតនៃកិលេសចំពោះកាមគុណណាមួយមានដែរឬទេមនាលអានន្ទបើភិក្ខុពិចារណាទៅដឹងយ៉ាងនៃថាបណ្ដាកាមគុណទាំង5នេះសេចក្តីជ្រួលច្រាលនៃចិត្តរបស់អាត្មាអញកើតឡើងក្នុងហេតុជាទីកើតនៃកិលេសចំពោះកាមគុណណាមួយមនាលអានន្ទកាលបើមានហេតុយ៉ាងនេះភិក្ខុគង់ដឹងយ៉ាងនេះថាតម្រេកណាដែលកើតនៅក្នុងកាមគុណទាំង5នេះតម្រេកនោះអាត្មាអញមិនទាន់លះបង់បានទេមនាលអានន្ទមួយទៀតបើភិក្ខុពិចារណាទៅដឹងយ៉ាងនេះថាបណ្ដាកាមគុណទាំង5នេះសេចក្តីជ្រួលច្រាលនៃចិត្តរបស់អាត្មាអញមិនកើតឡើងក្នុងហេតុជាទីកើតនៃកិលេសចំពោះកាមគុណណាមួយទេមនាលអានន្ទកាលបើមានហេតុយ៉ាងនេះភិក្ខុក៏ដឹងយ៉ាងនេះថាសេចក្តីប្រាថ្នាក្នុងកាមគុណទាំង5នេះសេចក្តីប្រាថ្នានោះអាត្មាអញបានលះបង់ហើយភិក្ខុនោះជាអ្នកដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នេះមនាលអានន្ទឧបាទានខណ្ឌនេះមាន5យ៉ាងភិក្ខុត្រូវប្រព្រឹត្តដោយកិរិយាពិចារណាឃើញនៅសេចក្តីកើតនិងសេចក្តីរលត់ដូច្នេះថារូបដូច្នេះការកើតនៃរូបដូច្នេះការវិនិច្ឆ័យទៅនៃរូបដូច្នេះវេទនាដូច្នេះសញ្ញាដូច្នេះសង្ខារទាំងឡាយដូច្នេះវិញ្ញាណដូច្នេះការកើតឡើងនៃវិញ្ញាណដូច្នេះការវិនិច្ឆ័យទៅនៃវិញ្ញាណដូច្នេះកាលបើភិក្ខុនោះពិចារណាឃើញច្បាស់នៅការកើតនិងការរលត់ក្នុងឧបាទានខណ្ឌទាំង5នេះភិក្ខុនោះរមែងលះបង់នៅអស្មិមិនៈក្នុងឧបាទានខណ្ឌទាំង5ចេញបានមនាលអានន្ទកាលបើមានហេតុយ៉ាងនេះភិក្ខុដឹងយ៉ាងនេះថាអាត្មាអញលះបង់អស្មិមិនៈក្នុងឧបាទានខណ្ឌទាំង5បានហើយភិក្ខុនោះជាអ្នកដឹងច្បាស់ក្នុងហេតុនោះដោយប្រការដូច្នោះមនាលអានន្ទធម៌ទាំងឡាយនេះឯងជាប់មកតាមកុសលដោយចំណែកមួយដ៏បរិសុទ្ធប្រសើរក្នុងលោកដែលមានចិត្តបាបមិនអាចគ្របសង្កត់បានមនាលអានន្ទអ្នកសម្គាល់នៅហេតុនោះដូចម្ដេចសាវកពិចារណាឃើញនៅអំណាចនៃប្រយោជន៍ដូចម្ដេចបានជាមិនហៅរកគួរតែដើរតាមសាស្តាព្រះអានន្ទក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនធម៌ទាំងឡាយមានព្រះមានព្រះភាជាមូលមានព្រះមានព្រះភាជាអ្នកណែនាំមានព្រះមានព្រះភាជាទីពឹងបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះមានព្រះភាសម្ដែងសេចក្តីនិភាសិតនោះដោយប្រពៃដល់យើងខ្ញុំពួកភិក្ខុស្ដាប់ភាសិតរបស់ព្រះអង្គហើយនឹងចងចាំទុកមនាលអានន្ទសាវកមិនគួរដើរតាមតែព្រះសាស្តាទេគឺថាគួរតែស្ដាប់នៅសុត្តៈគេយវយាករណៈដំណើរនោះប្រហែលអ្វីមនាលអានន្ទព្រោះថាធម៌ទាំងឡាយអ្នកទាំងឡាយក៏បានស្ដាប់បានទ្រទ្រង់ចាំរត់មាត់ស្ទាត់ក្នុងចិត្តចាក់ធ្លុះដោយទិដ្ឋិដ៏យូរយារហើយមនាលអានន្ទមួយទៀតកថាណាភូរផង់ក្រៃលែង ជាទីសប្បាយដល់កិរិយាពិចារណាដោយចិត្តប្រព្រឹត្តទៅដើម្បីនឿយណាយដោយចំណែកមួយដើម្បីប្រះចាករាគៈដើម្បីរំលត់ទុក្ខដើម្បីស្ងប់រងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងដើម្បីព្រះនិព្វានកថានោះគឺអបិច្ឆកថាសន្តតិកថាពវិវេកកថាអសង្សកកថាវិរិយារម្ភកថាសីលកថាសមាធិកថាបញ្ញាកថាវិមុតកថាវិមុតញ្ញាណទស្សនកថាមនាលអនន្តសាវកគួរតែស្ដាប់នៅកថាមានសភាពយ៉ាងនោះទើបឈ្មោះថាមិនហៅរកគួរតែដើរតាមសាស្តាមនាលអនន្តកាលបើមានហេតុយ៉ាងនេះឧបទ្រពអាចារ្យក៏មានកាលបើមានហេតុយ៉ាងនេះឧបទ្រពសិស្សក៏មានកាលបើមានហេតុយ៉ាងនេះឧបទ្រពព្រហ្មអាចារ្យក៏មានមនាលអនន្តឧបទ្រពអាចារ្យតើដូចម្ដេចមនាលអនន្តសាស្តាខ្លះក្នុងលោកនេះនៅអាស្រ័យនឹងសេនាសនៈដ៏ស្ងាត់គឺព្រៃម្លប់ឈើភ្នំញោកភ្នំគុហាក្នុងភ្នំព្រៃស្មសានដងព្រៃទីវាលគំនរចម្បើងកាលដែលសាស្តានោះជៀសចេញចាកពួកគណៈដូច្នោះពួកព្រាហ្មណ៍និងកហបតីក្តីអ្នកនិគមក្តីអ្នកជនបទក្តីក៏ប្រព្រឹត្តតាមបែបផែននោះកាលបើព្រាហ្មណ៍និងកហបតីក្តីនិងអ្នកនិគមក្តីអ្នកជនបទក្តីប្រព្រឹត្តតាមដូច្នោះហើយសាស្តានោះប្រាថ្នានៅតណ្ហាជាធម្មជាតិជ្រុលជ្រុបដល់នៅសេចក្តីត្រេកអរក៏ត្រឡប់មកកាន់សេចក្តីល្មោភវិញមនាលអនន្តនេះតថាគតហៅថាឧបទ្រពអាចារ្យព្រោះឧបទ្រពគឺកិលេសកើតក្នុងអាចារ្យអកុសលធម៌ទាំងឡាយដល់លិមុខជាគ្រឿងសៅហ្មងជាធម៌នាំឲ្យកើតក្នុងភពថ្មីទៀតប្រព្រឹត្តទៅដោយសេចក្តីក្រវល់ក្រវាយឲ្យផលជាទុក្ខប្រកបដោយជាតិជារានិងមរណៈតទៅមុខក៏សម្លាប់នៅសាស្តានោះមនាលអនន្តយ៉ាងនេះឯងជាឧបទ្រពអាចារ្យមនាលអនន្តចុះឧបទ្រពសិស្សតើដោយម្ដេចមនាលអនន្តសាវករបស់សាស្តានោះឯងកាលចម្រើនវិវេកយកតម្រាប់សាស្តានោះក៏អាស្រ័យនៅនឹងសេនាសនៈដ៏ស្ងាត់គឺព្រៃម្លប់ឈើភ្នំញោកភ្នំគុហាក្នុងភ្នំព្រៃស្មសានដងព្រៃទីវាលគំនរចម្បើងពួកព្រាហ្មណ៍និងកហបតីក្តីអ្នកនិគមក្តីអ្នកជនបទក្តីក៏ប្រព្រឹត្តតាមសាវកដែលចេញចាកពួកដូច្នោះសាវកនោះប្រាថ្នានៅតណ្ហាជាធម្មជាតិជ្រុលជ្រុបដល់នៅសេចក្តីត្រេកអរក៏ត្រឡប់មកកាន់សេចក្តីល្មោភក្នុងពួកព្រាហ្មណ៍និងកហបតីអ្នកនិគមអ្នកជនបទដែលប្រព្រឹត្តតាមទាំងអំបាលនោះវិញមនាលអនន្តនេះតថាគតហៅថាឧបទ្រពសិស្សព្រោះឧបទ្រពគឺកិលេសកើតក្នុងសិស្សអកុសលធម៌ទាំងឡាយដល់លិមួយជាគ្រឿងសៅហ្មងជាធម៌នាំឲ្យកើតក្នុងភពថ្មីទៀតប្រព្រឹត្តទៅដោយសេចក្តីក្រវល់ក្រវាយឲ្យផលជាទុក្ខប្រកបដោយជាតិជារានិងមរណៈតទៅក៏សម្លាប់នៅសាវកនោះមនាលអនន្តយ៉ាងនេះឯងជាឧបទ្រពសិស្សមនាលអនន្តចុះឧបទ្រពព្រហ្មចារ្យតើដូចម្ដេចមនាលអនន្តព្រះតថាគតឆ្ងាយចាកសឹកសត្រូវគឺកិលេសត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គបរិបូរណ៍ដោយវិជ្ជានិងចរណៈមានដំណើរល្អទៅកាន់ព្រះនិព្វានជ្រាបច្បាស់នៅត្រៃលោកប្រសើរដោយសីលាធិគុណរកបុគ្គលណាមួយស្មើគ្មានជាអ្នកទូនមាននៅបរិសដែលគូទូនមានបានជាសាស្តានៃទេវតានិងមនុស្សទាំងឡាយត្រាស់ដឹងនៅចតុរារិយសច្ចមិនត្រឡប់មកកាន់ត្រៃភពព្រះអង្គកើតក្នុងលោកនេះព្រះតថាគតនោះអាស្រ័យនៅនឹងសេនាសនៈដ៏ស្ងាត់គឺព្រៃម្លប់ឈើភ្នំញោកភ្នំគុហាក្នុងភ្នំព្រៃស្មសានដងព្រៃទីវាលគំនរចម្បើង ពួកព្រាហ្មណ៍និងគហបតីក្តីអ្នកនិគមក្តីអ្នកជនបទក្តីក៏ប្រព្រឹត្តតាមព្រះតថាគតដែលចេញចាកពួកដូច្នោះព្រះតថាគតនោះមិនប្រាថ្នានៅតណ្ហាជាធម្មជាតិជ្រុលជ្រុបមិនដល់នៅសេចក្តីត្រេកអរមិនត្រឡប់មកកាន់សេចក្តីល្មោភក្នុងពួកព្រាហ្មណ៍និងគហបតីក្តីអ្នកនិគមក្តីអ្នកជនបទក្តីដែលប្រព្រឹត្តតាមនោះទេមនាលអានន្ទតែថាសាវករបស់សាស្តានោះឯងចម្រើនវិវេកយកតម្រាប់សាស្តានោះក៏នៅនឹងសេនាសេនៈដ៏ស្ងាត់គឺព្រៃម្លប់ឈើភ្នំញោកភ្នំគុហាក្នុងភ្នំព្រៃស្មសានដងព្រៃទីវាលគំនរចម្បើងពួកព្រាហ្មណ៍និងគហបតីក្តីអ្នកនិគមក្តីអ្នកជនបទក្តីក៏ប្រព្រឹត្តតាមសាវកដែលចេញចាកពួកដូច្នោះសាវកនោះបែរជាប្រាថ្នានៅតណ្ហាជាធម្មជាតិជ្រុលជ្រុបដល់នៅសេចក្តីត្រេកអរក៏ត្រឡប់មកកាន់សេចក្តីល្មោភក្នុងពួកព្រាហ្មណ៍និងគហបតីអ្នកនិគមក្តីអ្នកជនបទក្តីដែលប្រព្រឹត្តតាមនោះវិញមនាលអានន្ទនេះឯងតថាគតហៅថាឧបទ្រពព្រហ្មចារព្រោះឧបទ្រពគឺកិលេសក្នុងព្រហ្មចារអកុសលធម៌ទាំងឡាយដល់លិមុជាគ្រឿងសៅមងជាធននាំឲ្យកើតក្នុងភពថ្មីទៀតប្រព្រឹត្តទៅដោយសេចក្តីក្រវល់ក្រវាយឲ្យផលជាទុក្ខប្រកបដោយជាតិជារានិងមរណៈតទៅក៏សម្លាប់នៅសាវកនោះមនាលអានន្ទយ៉ាងនេះឯងជាឧបទ្រពព្រហ្មចារមនាលអានន្ទបណ្ដាឧបទ្រពទាំងនោះឧបទ្រពអាចារ្យក្តីឧបទ្រពសិស្សក្តីឲ្យផលជាទុក្ខល្មមទេចំណែកឧបទ្រពព្រហ្មចារនេះទើបឲ្យផលជាទុក្ខយ៉ាងក្រៃលែងឲ្យផលផ្សារក្តៅយ៉ាងក្រៃលែងជាងឧបទ្រពអាចារ្យនិងឧបទ្រពសិស្សទាំងនោះទៅទៀតមិនតែប៉ុណ្ណោះប្រព្រឹត្តទៅដើម្បីធ្លាក់ចុះទៅកាន់អបាយមនាលអានន្ទហេតុនោះអ្នកទាំងឡាយចូលរាប់អានតថាគតដោយសេចក្តីប្រណិប័តជាមិត្តគុំរាប់អានតថាគតដោយសេចក្តីប្រណិប័តថាជាអ្នកមានពីឡើយសេចក្តីប្រណិប័តជាមិត្តនោះនឹងប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកទាំងឡាយអស់កាលជាងវែងទៅមនាលអានន្ទពួកសាវករាប់អានតថាគតដោយសេចក្តីប្រណិប័តជាអ្នកមានពីមិនរាប់អានសាស្តាដោយសេចក្តីប្រណិប័តជាមិត្តតើដូចម្តេចមនាលអានន្ទសាស្តាក្នុងលោកនេះជាអ្នកអនុគ្រោះស្វែងរកប្រយោជន៍ប្រកបដោយសេចក្តីអនុគ្រោះទើបសម្ដែងធម៌ដល់ពួកសាវកថាធម្មជាតិនេះប្រព្រឹត្តទៅដើម្បីប្រយោជន៍ដល់អ្នកទាំងឡាយធម្មជាតិនេះប្រព្រឹត្តទៅដើម្បីសេចក្តីសុខដល់អ្នកទាំងឡាយឯពួកសាវករបស់សាស្តានោះមិនស្ដាប់ដោយគោរពមិនផ្ទៀងត្រចៀកស្ដាប់មិនញ៉ាំងចិត្តដែលត្រាច់ទៅក្នុងទីដទៃឲ្យតាំងនៅនឹងលះបង់លែងប្រព្រឹត្តតាមសាសនារបស់សាស្តាមនាលអានន្ទពួកសាវករាប់អានសាស្តាដោយសេចក្តីប្រណិប័តជាអ្នកមានពីមិនរាប់អានដោយសេចក្តីប្រណិប័តដើម្បីជាមិត្តយ៉ាងនេះឯងមនាលអានន្ទចុះពួកសាវករាប់អានសាស្តាដោយសេចក្តីប្រណិប័តជាមិត្តមិនរាប់អានដោយសេចក្តីប្រណិប័តជាអ្នកមានពីតើដូចម្តេចមនាលអានន្ទសាស្តាក្នុងលោកនេះជាអ្នកអនុគ្រោះស្វែងរកប្រយោជន៍ប្រកបដោយសេចក្តីអនុគ្រោះទើបសម្ដែងធម៌ដល់ពួកសាវកថាធម្មជាតិនេះប្រព្រឹត្តទៅដើម្បីប្រយោជន៍ដល់អ្នកទាំងឡាយធម្មជាតិនេះប្រព្រឹត្តទៅដើម្បីសេចក្តីសុខដល់អ្នកទាំងឡាយពួកសាវករបស់សាស្តានោះខំប្រឹងស្ដាប់ទៀងត្រចៀកស្ដាប់ញ៉ាំងចិត្តដែលត្រាច់ទៅក្នុងទីដទៃឲ្យតាំងនៅនឹងទាំងមិនលះបង់លែងប្រព្រឹត្តតាមសាសនារបស់សាស្តាឡើយមនាលអានន្ទពួកសាវករាប់អានសាស្តាដោយសេចក្តីប្រណិប័តជាមិត្តមិនរាប់អានដោយសេចក្តីប្រណិប័តជាអ្នកមានពីយ៉ាងនេះឯងមនាលអានន្ទព្រោះហេតុនោះអ្នកទាំងឡាយគួររាប់អានតថាគតដោយសេចក្តីប្រណិប័តជាមិត្តចុះ កុំរាប់អានតថាគតដោយសេចក្តីប្រតិបត្តិជាអ្នកមានពីឡើយការប្រតិបត្តិជាមិត្តនោះនឹងប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកទាំងឡាយអស់កាលជាអង្វែងទៅមនាលអនន្តស្មួនឆ្នាំងកាន់ភាជទទឹកមិនទាន់ស្ងួតថ្នមមិនអោយបែកយ៉ាងណាតថាគតមិនបៀតបៀនអ្នកទាំងឡាយយ៉ាងនោះដែរមនាលអនន្តតថាគតសង្កត់សង្កិនហើយព្រានប្រដៅរឿយរឿយមនាលអនន្តតថាគតបន្សាតបងបំផ្លាញបងនៅទូសចេញហើយព្រានប្រដៅថែមទៀតដោយគិតថានឹងឲ្យអ្នកទាំងឡាយមានសារៈគឺមគ្គផលតាំងនៅក្នុងសន្តានលុះព្រះមានបុណ្យបានត្រាស់ប្រសូតនេះចប់ហើយព្រះអានន្ទមានអាយុក៏មានសេចក្តីពេញចិត្តលុះព្រះមានបុណ្យបានត្រាស់ប្រសូតនេះចប់ហើយព្រះអានន្ទដ៏មានអាយុក៏មានសេចក្តីពេញចិត្តត្រេកអរនឹងភាសារបស់ព្រះមានព្រះភាគដោយប្រការដូច្នេះចប់មហាសញ្ញតសូត្រទី2សូមអនុមោទនីអនុមោទនីដោយសេចក្តីជាថ្លាសូមអនុមោទនី។